តោះពុកដល់ម៉ោង8ណាត់ហើយ តា អញ្ចឹងពួកឯងកុំភ្លេចយកបានសមធម៌ទៅផងណា បាទបងបាទ មកយិន អរគុណសុខុម មួយរយៈហ្នឹងឃើញសេនាអាសាមើលមកផ្ទះខ្ញុំណាមានការអីមែន អូដោយសារខ្ញុំឃើញអ្នកផ្ទះសុខុមឧស្សាហ៍ទៅមណ្ឌលសុខភាពតែដូចជាអត់ខ្វល់ខ្វាយរឿងចំណាយអីសោះ អូអញ្ចឹងឯងអឺនេះមកវិញខ្ញុំមានបានសមធម៌ដែលជាកម្មវិធីមូលនិធិសមធម៌របស់សុខាភិបាលដែលបងថ្លៃដោយរាជរដ្ឋាភិបាលទៅលើសេវាសុខាភិបាលផ្សេងៗដូចជា បង្ការពិនិត្យព្យាបាលសម្រាលកូននិងស្ដារនីតិសម្បទាករណីខ្លះជួយលើកថ្លៃធ្វើដំណើរអាហារវិភាគធាតុមន្តសពទៀតណាសេនាបើចង់ដឹងព័ត៌មានច្បាស់សេនាអាចទៅមណ្ឌលសុខភាពដើម្បីសួរព័ត៌មានលម្អិតបានណាសេនា អូខ្ញុំមានបានសមធម៌នឹងដែរតាតែអត់ដែរប្រើសោះអរគុណណាស់សុខុម បាទអត់អីទេ អត់ឃើញឯងនៅនេះសោះចាបង មានបានសមធម៌ដូចមានសាច់ប្រាក់ក្នុងហោប៉ៅសូមថែរក្សាបានរបស់អ្នកឲ្យបានល្អនិងយកបានមកតាមខ្លួនគ្រប់ពេលអ្នកទៅរកសេវាសុខាភិបាល មូលនិធិសមធម៌សុខាភិបាលផ្ដល់ភាពកក់ក្ដៅ។